kê mơ nghiêng tha nâng môi nâng tranh bị cục mau chế cái chùm nét đăng ấy nè cho bác cái tranh bị cục nâng bởi vì trẻ cho bác bên tên mình mẹn cho cô kì chú cháp nó việc được cái điên nhau mình ngay để nhom căn lui tầng ba nhom tranh điên kê vinh kê điên tọt mà nhom vinh thang nhom nè cho bác nè đã bên chắc mà từ tôi qua thành nhom nè cho bác vinh xong tới định ải miền lui từ tôi xong tới định ải tích tôi chứ này thằng ác nè lui với bà ní mẹn tích chứ này bà ní đây ban mà lố này thằng ác nè tên lan ban mà krương á miền tích tê tên sai co mi ban mà tờ lắng đây tích tê lui bà ní nè na tha tích tê cho ra nóสำหรับเนี่ยเราก็มีหลักฐานសុកលោកយិនហេងហើយចំបៃខ្មៅបង្ហាញអារម្មណ៍ឈឺចាប់ក្រោយរងការរិះគន់ពីមហាជនមួយចំនួនថ្មីនេះលោកយិនហេងដែលមហាជនស្គាល់ថាជាចំបៃខ្មៅបានបង្ហាញអារម្មណ៍ឈឺចាប់និងខកចិត្តក្រោយទទួលរងការរិះគន់ពីអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនការបង្ហោះវីដេអូរបស់លោកបានទាក់ទាញការចាប់អារម្មណ៍ពីអ្នកគាំទ្រនិងមហាជនជាច្រើនដោយមានទាំងអ្នកចូលរួមលើកទឹកចិត្តនិងអ្នកបញ្ចេញមតិរិះគន់នៅក្នុងវីដេអូដែលបានបង្ហោះកាលពីថ្ងៃទី5ខែសីហាឆ្នាំ2026លោកបានបញ្ជាក់ថាមូលហេតុដែលលោកសម្រេចចិត្តចេញមកនិយាយបង្ហាញពីអារម្មណ៍របស់ខ្លួនគឺដោយសារលោកមានអារម្មណ៍ថាមហាជនមួយចំនួននៅតែមិនទាន់យល់ពីរូបលោកនិងការខិតខំប្រឹងប្រែងដោយលោកបានធ្វើកន្លងមកលោកក៏បានលើកឡើងអំពីសុភាសិតខ្មែរមួយឃ្លាថាខឹងឲ្យសត់អត់ឲ្យរដោយសំដៅថាទោះបីជាលោកបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងទម្រាំអាចឈានដល់ចំណុចដែលមានសពថ្ងៃក៏ដោយប៉ុន្តែនៅតែមានមនុស្សមួយចំនួនមិនព្រមទទួលស្គាល់និងផ្ដល់តម្លៃចំពោះការខិតខំរបស់លោកទោះជាយ៉ាងណាការលើកឡើងរបស់លោកក៏បានបង្កឲ្យមានការបញ្ចេញមតិជាច្រើនពីសំណាក់អ្នកលេងបណ្ដាញសង្គមដោយអ្នកខ្លះបានសម្ដែងការយល់ចិត្តនិងផ្ដល់កម្លាំងចិត្តខណៈអ្នកខ្លះទៀតនៅតែបន្តបញ្ចេញមតិរិះគន់ពុកម៉ែបងប្អូនទាំងអស់គ្នាជឿអត់ថាហេតុអីបានខ្ញុំនៅសុកខ្ញុំចាក់ឆ្ងាយចេញពីវិស័យយុត្តិធម៌រឿងភាពអយុត្តិធម៌នៅក្នុងសង្គមជាច្រើនទាំងដែលខ្ញុំមានសមត្ថភាពខ្ញុំនិយាយពីសមត្ថភាពពេលដែលខ្ញុំអត់ទាន់មានលុយកាន់អញ្ចឹងណាអ្នកទាំងអស់គ្នាខ្ញុំអត់ទាន់មានលុយកាន់អញ្ចឹងខ្ញុំមានត្រឹមតែសមត្ថភាពចំណេះដឹងផ្នែកច្បាប់របស់ខ្ញុំទេអ្នកទាំងអស់គ្នាចង់សួររឿងក្តីទាំងប្រមាណខ្ញុំចេះទាំងអស់ប៉ុន្តែនៅពេលដែលលទ្ធភាពខ្ញុំធ្វើអត់បានពេលដែលខ្ញុំទៅនិយាយការងារអីផ្សេងគេមើលមករូបសម្បត្តិរបស់ខ្ញុំទ្រព្យសម្បត្តិរបស់ខ្ញុំអត់មានទឹកមាត់ទៅនិយាយមួយគេមើលងាយចំណេះដឹងខ្ញុំណាស់អញ្ចឹងហើយបានខ្ញុំអត់ចង់ចេញចែករំលែករឿងចំណេះដឹងផ្នែកច្បាប់ខ្ញុំទៅឲ្យអ្នកណាដឹងពីព្រោះអីគេមើលងាយថានឹងមួយហ្នឹងចេញពីគុកមកហើយស្ចីគេចំណេះដឹងអីអ្នកច្បាប់អីចេញពីគុកហ្នឹងបើវាចេះច្បាប់មែនតើមិនមែនជាប់គុកទេឈឺចាប់ណាពាក្យគេឌីលខ្ញុំហ្នឹងថ្ងៃដែលខ្ញុំកាន់លួយទាំងបាច់ខ្ញុំចេញឌីលគេវិញគេឌីលត្រឡប់មកខ្ញុំវិញថាខ្ញុំអ្នកច្បាប់ណាដល់ពេលអញ្ចឹងមកទទួលស្គាល់ថាខ្ញុំអ្នកច្បាប់វិញសំដីដូចអាចមានលួយតិចតួចសំដីដូចអាចអត់តិចតួចទេអ្នកទាំងអស់គ្នាលួយយកប៉ុណ្ណេះមិនមែនតិចទេណាប៉ុណ្ណេះដែលទិញដីបាន1គីឡូអ្នកទាំងអស់គ្នាទិញឡានបាន1គ្រឿងណាអត់មានតិចទេទិញខ្សែកមានបាន1តលឹង2តលឹងដែរអត់តិចទេលុយប៉ុណ្ណេះអ្នកណាថាតិចអត់តិចទេច្រើនណាស់សម្រាប់អ្នកដែលគាត់អត់មានលទ្ធភាពហើយបើនិយាយរឿងច្បាប់វិញយកលុយនេះមកនិយាយខ្ញុំយកលុយមកនិយាយកន្លែងហ្នឹងចំណុចច្បាប់ខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់នេះវិភាគជាមួយខ្ញុំមូលហេតុអីបានក្មេងម្នាក់នឹងសំដីឆ្លើយកើតជាមនុស្សសំដីឆ្លើយដោយសារអីគេការផ្ដល់តម្លៃឲ្យគាត់ដូចខ្ញុំនៅក្នុងវិស័យច្បាប់ខ្ញុំអ្នកទាំងអស់គ្នាគេដើរមកសត្វស្រឡឹងលើស្រឡឹងក្រោមដល់ពេលខ្ញុំចាញ់ញ៉ាញ់គេមករៀងរបៀបរណបយើងអញ្ចឹងត្រឡប់មកវិញខ្ញុំតាមពេលខ្ញុំនិយាយសម្ដីព្រោះហេខ្ញុំព្រោះខ្ញុំនិយាយព្រោះខ្ញុំទទួលស្គាល់តែខ្ញុំនិយាយព្រោះអ្នកដែលគាត់មកប្រឹក្សាច្បាប់មួយខ្ញុំអ្នកដែលគាត់ខ្ញុំប្រើភាសាប្រឹក្សាហ្មងប្រឹក្សាយោបល់ហ្នឹងគឺមានអស់សាច់ហ្មងតាំងពីដំណើររឿងអង្គហេតុអង្គអីមកនិយាយមកឆ្ងាញ់អ្នកទាំងអស់គ្នាដឹងមិនអត់ដឹងគាត់ឲ្យទឹកប៉ែខ្ញុំមកឲ្យថ្លៃចំណេះដឹងខ្ញុំប្រហែល$10អ្នកខ្លះឲ្យ$5-10ខ្ញុំទទួលពេលវេលាដែលខ្ញុំអង្គុយចុចចែកជាមួយគេអានឹងទឹកចិត្តគេឲ្យខ្ញុំសំទាំងអស់អ្នកទាំងអស់ខ្ញុំទទួលយកទាំងអស់ប៉ុន្តែមកដល់ចំណុចមួយនេះដែលខ្ញុំចង់និយាយវិញថាលុយអត់សំខាន់សម្រាប់ខ្ញុំទេឥឡូវចង់អ្នកណាមកពីណាក៏ដោយមកសួរយោបល់ខ្ញុំផ្នែកច្បាប់ខ្ញុំឲ្យទៅបានខ្ញុំអត់មានត្រូវការលុយទេ
ព្រោះខ្ញុំមានលុយហីអញ្ចឹងខ្ញុំពេលនេះម៉ោងនេះវាជាពេលវេលាដែលខ្ញុំត្រូវចែកចំណេះដឹងពិតប្រាកដរបស់ខ្ញុំអញ្ចឹងដើម្បីបង្ហាញថាខ្ញុំនេះចំបៃខ្មៅជាអ្នកណាមកពីណាលុយខ្ញុំមានចំណេះដឹងខ្ញុំមានប៉ុន្តែខ្ញុំអត់មានឱកាសពុកម៉ែបងប្អូនទាំងអស់គ្នាយល់អត់ឱកាសដើម្បីបញ្ចេញថានេះគាត់ពិតជាមានចំណេះដឹងផ្នែកច្បាប់នឹងពិតមែនដល់ពេលគាត់តែយើងបញ្ចេញពុបនៅកលៈទេសៈមួយដែលយើងកំពុងតែលំបាកឆ្កែក៏មកឲ្យតម្លៃដែរនិយាយអញ្ចឹងមកឆ្កែក៏ឲ្យតម្លៃដែរដល់ពេលឥឡូវអ្នកទាំងអស់គ្នាឲ្យតម្លៃប៉ុន្តែអ្នកទាំងអស់គ្នាទើសមួយបន្តិចត្រង់ហើយសម្ដីរបស់ខ្ញុំឥឡូវខ្ញុំកែត្រង់សម្ដីខ្ញុំមិនបន្តិចហ្នឹងអ្នកទាំងអស់គ្នានឹងទទួលយកខ្ញុំបានមែនអត់បើអ្នកទាំងអស់គ្នាទទួលយកខ្ញុំបានអូខេវិធីច្បាប់មួយនេះខ្ញុំនឹងប្រឡូកសារឡើងវិញ